បានបាននិយាយអំពីការធ្វើកុងត្រាជាមួយកីឡាករក៏ដោយជាពិសามឧទិតគេហៅថាការចងកីឡាករມັນឲ្យទៅប្រកួតនៅសងវាណានាគឺធ្វើឡើងតាំងពីចំនួនល្គរម៉ាសេរីមុំលេះມັນត្រឹមតែកីឡាករទេក្លឹបផងដែរប៉ុន្តែការធ្វើនោះមានលក្ខណ្ឌផ្សេងផ្សេងគ្នាឧទាហរណ៍ចេះស្ដាយចេះចំនួនហ្នឹងវ៉ុនវិវ៉ាគឺជាតួឯកសំខាន់ នៅក្នុងវិស័យគុនក្បាច់ហើយក៏ជាកីឡាកោមួយដែលមានការពេញចិត្តពីលោកគ្រូមកសរាយផងដែរដូច្នេះដើម្បីជាធ ноу ມັນឲ្យ One Viva ទៅប្រកួតនៅសង់វៀនណានាគឺ CITN ត្រូវចងក ontra ជាមួយ One Viva ដោយបើកជាប្រាក់ខែទាំងរយទាំងរយឲ្យទៅ One Viva ប៉ុន្តែគេមានលក្ខខណ្ឌមួយចេះប្រសិនបើ One Viva ចង់ទៅប្រកួតនៅសង់វៀនផ្សេង ក្រៅពី CTN ចំនួននឹងគេអាចធ្វើជាលិខិតស្ណាមដើម្បីផ្ញើជូនទៅខាង CTN ឬក៏ទៅដល់លោកគ្រូម៉ាសរ៉ៃដើម្បីសូមកីឡាករ Oneiva នឹងទៅធ្វើការប្រកួតនៅសង្កេមផ្សេងឬក៏នៅក្រៅស្រុកហើយក៏មកលោកគ្រូម៉ាសរ៉ៃក៏មិនដែរចង់អៀតចឹងអอลឲ្យកីឡាករនេះនៅតែនឹងសត់ទេពេលខ្លះមិនមានដៃគូប្រកួតក៏គាត់អនុញ្ញាតឲ្យ Oneiva ទៅធ្វើការប្រកួតនៅសង្កេមផ្សេងផងដែរបាទ ប៉ុន្តែគាត់អត់ដែររៀបឲ្យក្លាគរហ្នឹងគឺ10 20នាក់ធ្វើកងត្រាជាមួយនឹងស្ថានីយ៍ទេបើធ្វើបែបនេះគឺប្រៀបដូចជាហៅថាអឺសម្លាប់សងមានផ្សេងផ្សេងមិនឲ្យငើបមុករួចអញ្ចឹង ដូចនេះគឺលោកគ្រូម៉ាសេរីពីចិនក៏ធ្វើតែម្នាក់ឬក៏ពីរនាក់ប៉ុន្តែបើតាមខ្ញុំដឹងខ្ញុំនៅជាមួយគាត់គឺមានតែម្នាក់ទេដែលគាត់ធ្លាប់ធ្វើបែបនេះគឺវនវិវាប៉ុន្តែរាល់ជើងឯកម្ចាស់ខ្សែអាក្របាត់ឬក៏ជើងឯកអីហ្នឹងគឺគេមានកុងត្រា3ខែនៅពេលដែលខ្លះជាម្ចាស់ខ្សែអាក្របាត់នៅ CDN គឺ3ខែมันអនុញ្ញាតឲ្យទៅប្រកួតនៅសង្គមវិលផ្សេងទេប៉ុន្តែប្រសិនបើមានការสนับสนุนនោះគឺអាចទៅបានដូចគ្នានេះបើតាមច្បាប់ដែលខ្ញុំធ្លាប់នៅជាមួយនឹងលោកគ្រូម៉ាសេរី គាត់ធ្វើបែបនេះរដ្ឋការអឺចងក្លឹបមានន័យថាលោកអ្នកបានដឹងហើយតាំងពីជំនាន់ហ្នឹងមានគະทรวงការពាជីតអឺក្លឹបរមបលោកគ្រូមីសក្រីក្លឹបរបស់អឺ Claracon ក្លឹបលោកគ្រូសកវិជ្ជាខ្លាំងមឿងហ្នឹងនឹងលក្ខនឹងលក្ខលោកគ្រូគាត់មិនមែនថារលកីឡាករក្លឹបហ្នឹងគឺត្រូវតែធ្វើការប្រកួតឲ្យស្ថានីយ៍នឹងមួយទេមិនមែនទេតែគាត់មានជាគាត់ គ <mí> េហៅ data ធ្វើធ្វើជាខារបៈសម្បွန်មានន័យថាក្លឹបជួយស្ថាននេះស្ថាននេះជួយក្លឹបឧទាហរណ៍ចេះក្លឹបឃ្លាំងមឿងគាត់មានក ලා ករល្អ៣នាក់អញ្ចឹងមុននឹងគាត់បញ្ជូនដាក់ឈ្មោះកីឡាករគាត់នឹងទៅឲ្យសង់វៀនផ្សេងធ្វើការប្រកួតគាត់ត្រូវផ្ញើកីឡាករទាំងនោះមកសង់វៀន Sidersen ប្រសិនបើសង់វៀន Sidersen អត់ពេញចិត្តឬក៏មិនមានដៃគូ ឲ្យក្លឹបរបស់ក្លាំងមើលនឹងទេនោះកីឡាករនឹងអាចទៅធ្វើការប្រកួតដាក់ឈ្មោះទៅនៅសাংវៀមផ្សេងនេះដែរក៏ឡោមមកខ្ញុំក៏ធ្លាប់ឃើញរូបភាពបែបនេះដែរលោកគ្រូម៉ាស្រីក៏ធ្វើឲ្យដល់កីឡាករផងដែរហើយក៏កោះហៅមិនតែថាអូអត់ទេ ពេលដែលប្រកួតអត់បានមិនត្រូវទៅប្រកួតនោះអត់ទេបាទគឺនេះជាច្បាប់ទម្លាប់របស់លោកគ្រូគឺហៅថាចៃរំលែកដោយលោកអ្នកធ្លាប់ឃើញកឡោមកធ្លាប់មានបាតន់អញ្ចឹងដូចជាក្លឹបសាសសំតន់អញ្ចឹងមុនគាត់លក់កីឡាករទៅឲ្យក្លឹបណាផ្សេងផ្សេងគាត់ទៅឆ្លងកាត់លីផូតផងដែរនេះគឺគេធ្វើលិខិត MOU ជាមួយគ្នាហើយអញ្ចឹងលោកគ្រូម៉ាសេរីកឡោមកគាត់ក៏ធ្លាប់ធ្វើជាលិខិត MOU ហ្នឹងជាមួយនៅក្លឹបផ្សេងផ្សេងផងដែរអញ្ចឹងក្លឹបផ្សេងផ្សេងគាត់ក៏យល់ព្រមស្ថានីយ៍ក៏យល់ព្រមគឺ អត់ពេញចិត្តក្លាក៏គាត់ក្លាក៏គាត់គឺអាចទៅដាក់ឈ្មោះប្រកួតនៅសងវិបផ្សេងបាននេះរឿងពីរចំណិតតូចតូចដែលខ្ញុំបង្ហាញជូនបងប្អូនកុំឲ្យបងប្អូនមួយចំនួនគាត់អត់ទាន់យកច្បាស់កន្លែងនេះដែលតើជំនន់មុនសិនអិនគឺចាប់គូរបៀបមិចគេរៀបក្លាក៏របៀបមិចគេចិញ្ចឹមក្លាក៏របៀបមិចបាទអរគុណច្រើនហើយក៏ចង់ក្រាយក៏សូមអរគុណដល់ www.b99 ដែលជាខតតពកំសានដល់សម្បូរបែបផងដែរ